ណែនេះក្លាប់ជាំភ្លេងស្អីលឺលងលងហ្នឹងហ៎ ភ្លេងគេការហ្នឹងលោកស្រីពួកដោយញីដោយឈ្មោះតាមគប់ច្បាើងហ៎ ពួកនេះអញ្ចឹងមែនខ្លងរត់តែឯងដេញបាន អ្នកម៉ែអ្នកម៉ែកូនសុំតដើរលេងនៅចុងភូមិណា ចាកូន ខ្ញុំសុំទៅដែរអ្នកម៉ែ ឃើញគេទឹកទៅដែរ មែន នេះឯងអញ្ចឹងមែនណាឃើញគេទៅទៅដែរមកទៅទៅទៅលោកគ្នាទៅណែនេះក្លាប់ជាំជួនកូនយើងទៅ ចាលោកស្រី អញ្ចឹងកូនទៅឯណាអ្នកម៉ែ ចាកូ កូនទៅ ន ណាអ្នកម៉ែ អឺវ៉យនឹងជាការស្អីទេខ្លងចង់ងាប់អីអាប្តីឯងក៏មិនដឹងទៅណាទៀតនេះ មិនដឹងជាមកទៅស្អីដែរទេ អ្នកនាងចម្ប៉ាចំណែកអ្នកនាងចំបៃយោ អូក្មួយចម្ប៉ាក្មួយចំបៃទៅណាក្មួយ ជម្រាបសួរអ្នកមីងពួកខ្ញុំទៅចុងភូមិ ចាក្មួយលើកដៃថ្វាយព្រះអូចម្លែកណាមានដៃដូចគ្នាក្មួយចម្ប៉ាចេះលើកដៃសំពះតែក្មួយចំបៃវិញអត់ចេះសោះ ខ្ញុំសាពះមិនសាពះជាសិទ្ធិរបស់ខ្ញុំជាពិសេសចាស់មរៀលមរៀលខ្ញុំខ្ពើមសាពះ ហឹមអស់ចានាងណៃក្មួយចម្ប៉ាមិញទៅឯណា ចាមីង ជាកចាំង យកមកយកមកស្បោមកណា មែនប្រាប់ថាកុំឲ្យមកទៅអត់ទេអញ្ចឹងបើគេមិនចង់ឲ្យដើរជាមួយ ទៅដើរងាប់លេណាដើរទៅ ទៅទៅទៅងាប់ដើរងាប់ទៅខ្ញុំមិនចូលចិត្តទេ មកកុំនិយាយច្រើនពេកមានក្លាប់ជាំ ចា អូនអូនចម្ប៉ាមែនហ្នឹង ចាបងឧត្តម អូនៅចាំបងដែរអូ ចាខ្ញុំនៅចាំតើ បាទអាយ៉ាចម្ប៉ាពេលកមុំទៅស្អាតដល់ហើយ អរគុណបងឧត្តម បាទអឺនិយាយអញ្ចឹងចម្ប៉ាពេលបងតនេបងសុំទៅលេងផ្ទះបានទេ អឺណាចាបានតើ ចាំបងទៅលេង ចាអញ្ចឹងខ្ញុំទៅសិនហើយណាបងឧត្តម បាទពេញកមុំទៅស្អាតដល់ហើយ អូក្មួយចំបៃឈប់សិនក្មួយណែចូលលេងតាមមិញឲ្យឆៃបាយអំពេលလားក្មួយអើយខ្ញុំមិនចេះឆៃបាយទេអ្នកក្រទេ អ្នកក្រទេ ខ្ញុំខ្ពើម ខ្ញុំខ្ពើម លើកក្រោយឃើញខ្ញុំកំហៅហ៎ កុំហៅត្រូវចាំ យីក្មេងឆ្លើយទ្រាំមិនបានត្រូវទៅដាក់ក្បាលមកការ៉ុតតា លោកបងត្រូវតែទៅមែនទេលោកបង បាទត្រូវតែទៅព្រោះដល់ថ្ងៃប្រមូលប្រាក់ហើយ លោកពុកបើឃើញស្បៃស្អាតទិញស្បៃផ្ញើកូនផង បាទកូនចម្ប៉ាហើយកូនចង់មកអីកូន ចាលោកពុកកូនអីក៏បានដែរ អូយលោកបងបើប្រងទៅតារាតារាទៅទៅទៅប្រញាប់ទៅ បាទអឺហើយអ្នកនៅផ្ទះមើលកូនមកអីផងណា ចាខ្ញុំដឹងហើយទៅទៅទៅប្រញាប់ទៅ តោះណាកូន ចាលោកពុកអ្នកម៉ែកូនសុំទៅដើរលេងម្ដងទៀតណា អឺហើយយកកូនចម្ប៉ាអត់ទៅទេ អូយអ្នកម៉ែមិនបាច់ឲ្យទៅតិចយកមុខយកមាត់ មែនប៉ិនយកមុខយកមាត់ទេណាខ្ញុំចង់ទៅផ្ទះទេអូ កុំដើរតែឯងវាមិនល្អទេឲ្យបងទៅជាមួយផងទៅហើយអ្នកឯងក៏អញ្ចឹងដែរនោះកុំសូវយកមុខយកមាត់ពេក មែន ចាអ្នកម៉ែ វ៉ាអញ្ចឹងកូនទៅណា អឺ នេះរតីខានដើរជាមួយបងឧត្តមយូរនេះ បាទ អូបងឧត្តមមែនហ្នឹងសង្ហាដល់ហើយនេះ បាទអរគុណអូនចំបៃអូអូនចម្ប៉ាថ្ងៃមុនណាបងថាទៅលេងផ្ទះអត់តាន់បានទៅលេងផងនេះ ចាមិនអីទេបងឧត្តមទៅពេលណាក៏បានដែរ បងទៅលឿនបន្តិចទៅយើងបែកគ្នាយូរហើយ ពិតប្រកប បាទចាំបងប្រញាប់ទៅលេងអូបងភ្លេចណែនាំនេះបងជីដូនមួយបងឈ្មោះនារតី តោះបងឧត្តមយើងបញ្ញាប់ផង បាទចម្ប៉ាចម្ប៉ីអញ្ចឹងបងទៅសិនណា ចាបងឧត្តមយីនាងវិលឆ្នាំងនេះខ្មោចទៅណោះថ្ងៃណាផ្ទះផ្កាប់មុខម្ដង អូចំប៉ីកុំទៅធ្វើអីគេ មកកុំខ្វាត់ មែនខ្លាចគេនោះខ្លាច មកបងឧត្តមទិញនំផ្ញើខ្ញុំមែន បាទបងទិញយកផ្ញើទាំងពីរនាក់ហ្នឹងនេះសាក់ឆៃមើល អរគុណបងឧត្តម អរគុណបងឧត្តមអឺឆ្ងាញ់មែន ឆ្ងាញ់មែនទេអ្នកនាង អឺ សុំមួយមក អត់របៀបហឹម នំនេះឆ្ងាញ់ម្ល៉េះព្រះ អឺឆ្ងាញ់មែនបងឧត្តមនំអីគេ បាទនេះគឺនំលីប្រៃដូង នំលីប្រៃដូងបងឧត្តមមិនបាននំនឹងឆ្ងាញ់ម្ល៉េះ បាទដោយសារតែនំលីប្រៃដូងនេះជាផលិតផលដែលល្អមានគុណភាពខ្ពស់ហើយជាផលិតផលរួមបេះដូងមនុស្សគ្រប់ចំនួនរបស់ប្រទេសម៉ាឡេស៊ីតាំងពីឆ្នាំ1934ណ បងឧត្តមហើយនំនេះមានប៉ុន្មានប្រភេទ នំយីហោលីល្បីល្បីមាន3ប្រភេទពណ៌បៃតងដែលនៅអូនចម្ប៉ាកំពុងតែញ៉ាំហ្នឹងគឺនំលីប្រៃដូងឆ្ងាញ់ហើយលក់ដាច់ជាងគេហ្មងណាហើយពណ៌ក្រហមដែលនៅអូនចម្ប៉ីកំពុងតែញ៉ាំហ្នឹងគឺនំទឹកដោះគោណាញ់ឃីតឆ្ងាញ់ហើយលក់ដាច់ដូចគ្នាតនៅមានមួយមុខទៀតនេះគឺនំស្នោសូកូឡាស្រួយឆ្ងាញ់នំលីប្រៃដូងឆ្ងាញ់ងាយស្រួលទិញប្រគេនប្រសង់ជូនចាស់ចាស់ជូនអ្នកផ្ទះអីល្អណាស់ នំលីប្រៃដូងនេះហាឆ្ងាញ់ហើយល្អទៀតបងឧត្តមបើចំប៉ីចង់បានធ្វើម៉េច បាទបើចង់បាននំយីហោលីទាំង3ប្រភេទយកទៅបត់នំលក់រាយឬក៏ទិញយកទៅញ៉ាំតាក់ទងតាមលេខទូរស័ព្ទ092 12 34 07និងមួយខ្សែទៀត086 43 87 89នំលីប្រៃដូងឆ្ងាញ់អាចដាក់បានគ្រប់កម្មវិធី អ្នកលួអ្នកលួ បាទទិញនេះដែរ នេះខ្ញុំមកទិញនំលីប្រៃដូងហ្នឹងណា អូមានតានេះអារីក៏មានអាដុំក៏មានអូនេះនំកក់មេផ្លើក៏មានដែរហើយអ្នកឲ្យយកម៉ាន ដាក់លីគ្នាខ្ញុំមកកេះមកចឹង បាទខ្ញុំដាក់ឲ្យ អូយសង្ហាដល់ហើយនេះ ហេកុំលេង តអ្នកទៅបេះបន្លែ ហេឈប់ឈប់ឈប់ មិនអ្នក ណែអ្នកឯងស្គាល់កូនអ្នកកវ៉ាន់ទេ ស្គាល់នាងចម្ប៉ានាងចំប៉ីកូនអ្នកកវ៉ាន់ហ្នឹងឯង ចា ណែនាងចម្ប៉ាគេសុភាពរៀបសារដឹងចាស់ដឹងទុំតែនាងចំប៉ីក្មេងឆ្លើយក្អិលកតុំដឹងចាស់មិនដឹងទុំទេ ចាអីក៏គិតដូចខ្ញុំម្លេះក្មេងនាងចំប៉ីអីហ្នឹងឆ្លើយណាមិនចង់ទៅតែកភ្លៀងតើ រួយបានឯមកទៅបេះបន្លែ ចាអ្នក អូយនាងឯងនេះឲ្យទិញនំលីប្រៃដូងទុកឲ្យច្រើនឃើញហ៎ឥឡូវអស់បាត់ បើឲ្យលុយតិចខ្ញុំទិញតិច អូអ្នកកវ៉ាន់មិនដែលឃើញចេញផ្ទះសោះណែ អញ្ចឹងតើបានមិនស្រឡាញ់ អេពួកអ្នកឯងល្មិចហ្នឹងខ្ញុំនឹងខ្មោចព្រាយអីបានចេញមកភ្លាមមិនអត់ភ្លៀងហ៎ មែននិយាយមកចង់ឌីលហ្មងអានេះបើខ្ញុំជីលោកស្រីវិញខ្ញុំផ្ទះបាត់ហើយ គ្រាន់តែនិយាយលេងផងបាននោះវាល្មិច មានល្មិចទេលោកស្រីខ្ញុំចង់វាយមែនទេលោកស្រីមែនទេ មែនខ្ញុំចង់វាយ តែលោកស្រី រៀមដាវហើយ នេះនេះនេះតែទៅលោកស្រីតែទៅតែទៅតែទៅខាំទៅអូតែ លោកពុកដូចឃ្លៀងដល់ហើយនេះ ណែលោកពុកខ្ញុំចេះពិសានំលីប្រៃដូង នេះនំពុកត្រួចចិត្តណាឆ្ងាញ់មកកូន ចា អឺនេះកូនហើយអ្នកម៉ែកូនទៅណាអឺម៉ែវាកាត់អីហ្នឹង វាយគ្នាលោកប្រុសវាយគ្នាវាយជាមួយអ្នកភូមិមកវាយបើសក់ខ្ញុំហាំស្ដាប់ទេ នេះឡាចង់ ណែណែក្លាប់ចង់នាំលោកស្រីទៅធ្វើសក់ដូកអាចេញលឿន ចាចាចា អីយូរយូរទៅទៅដល់ឆ្លុះជាមួយអ្នកភូមិវិញកូននេះកូនចម្ប៉ានេះពុកកូនស្បែកនេះស្អាតពុកទិញផ្ញើកូន អរគុណលោកពុក នេះពុកទៅជើងក្រោយពុកទិញអាល្អជាងនឹងឲ្យទៀត ចាលោកពុក អញ្ចឹងពុកទៅសម្រាប់ឲ្យញឹកទឹកអីណា ចាលោកពុកស្បែកខ្មែរយើងស្អាតណាស់គេបកកាយចាក់ម្លេះ បានស្បែកមកពីណា អឺលោកពុកគាត់អ្នកទិញឲ្យបង ខ្ញុំអ្នកផ្ដាំឲ្យពុកទិញឲ្យមិនបានត្រូវទិញទេបង តែ បងឯងចង់បានអ្វីអ្វីគ្រប់យ៉ាងពីខ្ញុំមែនទេ មានរឿងអីហ្នឹង បងស្រីក៏យកស្បែកខ្ញុំ ខ្លួនឯងឈួតអីស្បែកហ្នឹងពុកទិញឲ្យបងស្រីខ្លួនឯងតើ ខ្ញុំអ្នកផ្ដាំលោកពុកឲ្យទិញឲ្យខ្ញុំមិនក៏លោកពុកទិញឲ្យបងស្រីបើចង់បានណាយកអើយក្តៅក្រហាយណាស់ មានរឿងអីអ្នកនាងមានរឿងអីប្រាប់កាឡាប់ជាប់មើល បងស្រីយើងណាយើងផ្ដាំលោកពុកឲ្យទិញស្បែកឲ្យនាងឯងដឹងរឿងហ្នឹងហើយមែនទេ ចាដឹងដឹង ឥឡូវស្បែកហ្នឹងបងស្រីយើងយកបាត់អី អូយក៏អាក្រក់ម្លេះបងស្រីអីអញ្ចឹងហ៎ ក្តៅក្រហាយណាស់ធ្វើម៉េចធ្វើម៉េច បើសិនជាខ្ញុំវិញទៅមុខទៅមាត់អញ្ចឹងខ្ញុំក៏ចាត់ចោលបាត់ហើយ សូមអរគុណបងប្អូនដែលគាំទ្រទស្សនាវីដេអូរបស់ក្រុមរតនវិបុលសូមកុំភ្លេចចុចពាក្យថា Subscribe រួចចុចសញ្ញាកណ្ដឹងនិង Like Facebook Page របស់ក្រុមរតនវិបុលដើម្បីទទួលបានវីដេអូល្អៗមើលជាច្រើនទៀតមុនគេ។